នាងខ្ញុំសូមជម្រាបសួរទៅដល់លោកគ្រូលោកគ្រូជាទីគោរពនិងសួស្ដីមិត្តភក្តិជាទីស្រឡាញ់ទាំងអស់គ្នានាងខ្ញុំឈ្មោះកុយរ៉ូសាជាសិស្សនៅទី8កនៃសាលាអន្តរជាតិ King Glory ថ្ងៃនេះនាងខ្ញុំនឹងមកបកស្រាយរឿងកូឡាបៃឡិនរឿងកូឡាបៃឡិននិពន្ធដោយលោកញ៉ុកថែមនៅក្នុងកំឡុងឆ្នាំ1936ឬឆ្នាំ1943រឿងនេះចាប់បដិសន្ធិឡើងនៃសម័យអាណានិគមនិយមបារាំងជាប្រភេទរឿងអក្សរសិល្ប៍ទំនើបប្រលោមលោកបែបមនោសញ្ចេតនាដែលមានចលនាខេមរានិយមរឿងនេះមានដើមកំណើតនៅទីក្រុងបៃឡិននៃខេត្តបាត់ដំបងដែលស្ថិតនៅក្នុងប្រទេសកម្ពុជាដែលបានឆ្លងបញ្ចាំងអំពីជីវិតពិតរបស់កម្មករដែលបានធ្វើការនៅស្រុកបៃឡិននៅក្នុងរឿងនេះមានតួអង្គសំខាន់សំខាន់ជាច្រើនប៉ុន្តែនៅក្នុងនោះតួអង្គចៅចិត្តគឺជាតួអង្គមួយដែលបានបង្ហាញអំពីជីវិតពិតរស់នៅក្នុងសង្គមបានច្រើនជាងគេតើអ្នកនិពន្ធរឿងនេះមានក៏បំណងអ្វីក្នុងការតាក់តែរឿងនេះឡើងដោយអ្នកនិពន្ធរឿងនេះគឺលោកញ៉ុកថែមក៏បានតាក់តែរឿងនេះឡើងដោយចង់លើកបង្ហាញពីភាពស្មោះត្រង់ការខិតខំតស៊ូព្យាយាមអត់ធ្មត់រិះរោចស្វែងស្វែងប្រឹងប្រែងរកដំណោះស្រាយផ្សេងៗដើម្បីជំនះរឧបសគ្គផ្សេងៗដែលនៅចំពោះមុខធ្វើទៅរកក៏ដែរជាពិសេសអ្នកនិពន្ធរឿងនេះចង់បង្ហាញពីការមានជំនឿចិត្តនិងមានទំនុកចិត្តលើខ្លួនឯងដែលគេហៅថាអតហេអតណោនិថោតើភាពស្មោះត្រង់នៅក្នុងរឿងនេះមានការឆ្លងបញ្ចាំងទៅលើសង្គមបាត់អ្វីខ្លះនៅក្នុងដំណើររឿងនេះអ្នកនិពន្ធបានតាក់តែងតួអង្គចៅចិត្តគឺជាតួអង្គដែលមានជីវភាពក្រខ្សត់ព្រមទាំងជាគ្មានកម្រៀបផងនោះបានទៅធ្វើការនៅផ្ទះលោករងរតនសម្បត្តិដែលមានការជួយពីគ្រូពេទ្យដោយហេតុខ្លួនមានជីវភាពក្រីក្រលំបាកក៏ពិតមែនក៏ប៉ុន្តែចៅចិត្តនៅតែប្រកាន់ភ្ជាប់នូវភាពស្មោះត្រង់សច្ចរិតត្រឹមត្រូវមិនមានការកេងបន្លំឬកេងប្រវ័ញ្ចមកចាររបស់ខ្លួនឡើយបើប្រៀបធៀបទៅនឹងសង្គមរស់នៅបច្ចុប្បន្នវិញគឺវាគ្មានអ្វីខុសគ្នានោះទេគឺគេចង់ឲ្យយើងរស់នៅប្រកាន់ភ្ជាប់នូវភាពស្មោះត្រង់ការខិតខំតស៊ូព្យាយាមនិងមិនមានការកេងបន្លំឬកេងប្រវ័ញ្ចអ្នកដទៃនោះឡើយទង្វើបែបនេះធ្វើឲ្យអ្នកដទៃគោរពស្រឡាញ់រាប់អានយើងប្រោសភាពទុកចិត្តមកលើយើងធ្វើឲ្យយើងទទួលបានភាពកក់ក្ដៅពីមនុស្សនៅជុំវិញខ្លួនរបស់យើងនិងមិននាំទុកដល់ខ្លួនដែលចាតែភាពលោកបានរបស់ខ្លួននោះឡើយហើយអ្នកនិពន្ធរឿងនេះមិនត្រឹមតែលើកយកភាពស្មោះត្រង់សុចរិតរបស់ចៅចិត្តលើកមកបង្ហាញនោះទេគាត់ក៏បានលើកយកភាពទុច្ចរិតរបស់លោកបានដាក់នឹងតការផានមកឲ្យយើងឃើញផងដែរតើភាពទុច្ចរិតនៅក្នុងរឿងនេះបានផ្ដល់ផលវិបាកអ្វីខ្លះបើកើតមានទៅនឹងសង្គមតើនៅតែជាយ៉ាងណានៅក្នុងដំណើររឿងនេះលោកបានដាក់នឹងលោកតការផានគឺជាមនុស្សលោភលន់មិនស្គាល់ខុសមិនស្គាល់ត្រូវមិនស្គាល់ល្អមិនស្គាល់អាក្រក់នោះឡើយពួកគេតែងតែប្រព្រឹត្តអំពើខុសច្បាប់និងអំពើពុករលួយជាច្រើនបើទោះបីជាពួកគេមានទ្រព្យសម្បត្តិឬកិត្តិយសច្រើនប៉ុណ្ណាក៏ដោយដល់ទីបំផុតពួកគេក៏ត្រូវវិនិច្ឆ័យហើយបាត់បង់អាយុជីវិតរៀងខ្លួនដោយសារតែទង្វើដែលសាស្មុគក្រោរបស់ខ្លួននេះឯងទង្វើទុច្ចរិតនេះធ្វើឲ្យមានភាពចលាចលនិងភាពបោកបក់ទៅនៅសង្គមរស់នៅដែលបង្កឲ្យមានភាពភ័យខ្លាចទៅដល់ប្រជាជនដែលរស់នៅក្នុងតំបន់នោះធ្វើឲ្យសង្គមជាតិគ្មានសុខសន្តិភាពឬមានការរីកចម្រើនឡើយអ្នកនិពន្ធរឿងនេះគឺចង់មករៀនឲ្យយើងជៀសវាងឲ្យផុតពីទង្វើទុច្ចរិតទាំងនេះនៅដើមរឿងនេះមុនពេលដែលតាចឹមបានលាចាស់លោកតើក៏បានផ្ដាំសុភាសិតមួយទៅកាន់ចៅចិត្តដែលជាកូនប្រុសរបស់គាត់ថាអតហេអតណោនិថោតើអតហេអតណោនិថោមានន័យយ៉ាងដូចម្ដេចអតហេអតណោនិថោគឺមានន័យថាខ្លួនទីពឹងខ្លួនមិនមែនទូមានន័យយើងគិតតែប្រយ័ត្នផ្ទាល់ខ្លួនខ្លាចទៅជាមនុស្សអាត្មានិយមនោះទេឬលែងឲ្យពឹងពាក់អ្នកដទៃឬលែងឲ្យអ្នកដទៃពឹងពាក់ខ្លួនវិញក៏ទេដែរសុភាសិតនេះគឺចង់ទូមានន័យយើងខិតខំប្រឹងប្រែងមានទំនុកចិត្តលើខ្លួនឯងពុះពៀររកបសាមិនមែនចាំអត់តអ្នកដទៃមកចាំជួយឬកំណត់កូនដៅឲ្យយើងដើរនោះទេ
ហើយនេះហើយតើយើងអាចរស់នៅក្នុងសង្គមមនុស្សថ្លៃថ្នូរបាននិងអាចដឹកនាំប្រទេសជាតិមួយនេះទៅរកការរីកចម្រើនបានទំនាក់ទំនងរវាងសុភាសិតនេះទៅនឹងសង្គមរស់នៅបច្ចុប្បន្នវិញគឺដំណើរជីវិតរបស់មនុស្សយើងម្នាក់ៗប្រៀបដូចជាកណ្ដាស់សមួយផ្ទាំងដែលយើងខ្លួនឯងជាអ្នកផាត់ចេញឬជាអ្នកគូសពីខ្សែជីវិតរបស់យើងរៀងៗខ្លួននៅក្នុងដំណើរជីវិតរបស់មនុស្សយើងគ្មានអ្នកណាអាចមើលឃើញពីខ្សែនៃជីវិតរបស់យើងនាពេលអនាគតបានទេដូច្នេះហើយយើងគ្រប់គ្នាត្រូវចេះរៀនរស់មានទំនួលខុសត្រូវខ្លួនឯងរៀនសាកល្បងអ្វីថ្មីថ្មីរៀនរីករោគដោះស្រាយបញ្ហាផ្សេងផ្សេងមិនថាបញ្ហាតូចឬធំនោះទេការធ្វើបែបនេះធ្វើឲ្យប្រទេសជាតិយើងមានការរីកចម្រើននិងអភិវឌ្ឍកាន់តែច្រើនឡើងសរុបសេចក្តីមកនៅក្នុងរឿងកូឡាបៃលិនគឺអ្នកនិពន្ធចង់ឲ្យយើងឃើញពីគុណសម្បត្តិនៃភាពស្មោះត្រង់សច្ចរិតត្រឹមត្រូវរបស់ចាស់ចិននិងឃើញពីគុណវិបត្តិនៃភាពទុច្ចរិតរបស់លោកបាឡាត់និងលោកតកែផាន់ជាពិសេសអ្នកនិពន្ធចង់ឲ្យអ្នកអានប្រកាន់ជាប់នូវភាពស្មោះត្រង់និងសេចក្តីថ្លៃថ្នូរជានិច្ចក្នុងនាមខ្ញុំជាសិស្សានុសិស្សខ្ញុំនឹងប្រាជ្ញាចិត្តថាខ្ញុំនឹងខិតខំរៀនសូត្រប្រឹងប្រែងគ្រប់មុខវិជ្ជាទាំងអស់ដើម្បីក្លាយទៅជាពលរដ្ឋល្អមនុស្សល្អនៅក្នុងសង្គមដែលមនុស្សគ្រប់គ្នាគោរពស្រឡាញ់រាប់អានជាចុងបញ្ចប់នាងខ្ញុំសូមអរគុណទាំងអស់អ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការមកទស្សនាវីដេអូមួយនេះនាងខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីសប្បាយសូមអរគុណសូមជម្រាបលា